ระทรวงการปีเจไต้หวันบันประกันในไงตี30 ខែ ធ្នូ ឆ្នាំ 2025 ថាយន្តហោះយោធាចិនចំនួន130 គ្រឿងនិងនាវាកងទ័ពជើងទឹកចិនចំនួន22 គ្រឿងបានចូលព័ទ្ធជុំវិញច្រកសមុទ្រតៃវ៉ាន់ចាប់តាំងពីម៉ោង 6 ព្រឹកថ្ងៃទី 29 ខែ ធ្នូ មកនេះបើយោងទៅតាមសារព័ត៌មាន Taiwan News ក្រសួងការពារជាតិតៃវ៉ាន់បានដឹងបន្ថែមថាយន្តហោះកងទ័ពរំដោះប្រជាជនចិនចំនួន90 គ្រឿងក្នុងចំណោម130 គ្រឿងបានឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលច្រកសមុទ្រតៃវ៉ាន់ជាតំបន់ដែលកំណត់អត្តសញ្ញាណសម្រាប់ការការពារដែនអាកាសភាគខាងជើងកណ្ដាលនិរដីនិងភាគខាងកើតរបស់កោះតៃវ៉ាន់យន្តហោះទាំងនោះរួមមានយន្តហោះចម្បាំងជេងឌូ J20 យន្តហោះទម្លាក់គ្រាប់បែក H6K ពំមីស៊ីលបាញ់នាវា YJ12 ដ្រូនវាយប្រហារវិញឡុងនិង CH5 ដ្រូនហ្វូមឆ្កែយន្តនិងទីហ៊ានយន្តថែមទៀតមិនត្រឹមតែប៉ុណ្ណោះនៅមាននាវា22គ្រឿងបណ្ដែតខ្លួនចាំសាកល្បងមីស៊ីលពិតនៅពេញច្រកសមុទ្រតៃវ៉ាន់ក្នុងនោះរួមទាំងនាវាចម្បាំងនាវាពិឃាតនិងនាវាផ្ទុកយន្តហោះផងដែរក្រៅពីគ្រឿងសព្វាវុធទំនើបផុតលេខទាំងនេះក្នុងរយៈពេល2ថ្ងៃកន្លងទៅកងទ័ពចិនបានបាញ់រ៉ុកែតរយៈចម្ងាយឆ្ងាយគ្រប់ប្រភេទដើម្បីបង្ហាញកម្លាំងពិតកងទ័ពរំដោះប្រជាជនចិនបានឲ្យឈ្មោះប្រតិបត្តិការរបស់ខ្លួនថាបេសកកម្មយុទ្ធធរឆ្នាំ2025ដែលជាសមយុទ្ធរយៈពេល10ថ្ងៃធំបំផុតមិនធ្លាប់មានចាប់តាំងពីឆ្នាំ2022មករដ្ឋាភិបាលចិនថាសមយុទ្ធនេះជាការព្រមានដល់កោះតៃវ៉ាន់ដែលនៅតែចិញ្ចឹមចិត្តបំបីខ្លួននិងជាការផ្ញើសារគម្រាមមហាអំណាចខាងក្រៅកុំឲ្យលូកលាន់តៃវ៉ាន់កំពុងបារម្ភថាចិនអាចយកឱកាសនេះវាយប្រហារខ្លួននិងបានដាក់ពង្រាយយន្តហោះចម្បាំងនាវាពិឃាតនិងប្រព័ន្ធប្រឆាំងមីស៊ីលដើម្បីតាមដានសកម្មភាពរបស់កងទ័ពចិនខ្ញុំរស់សុធាពី News Today NTTV One refreshing destination. Gansberg Water.